Còn mình thì này sẽ hạ cao ở phần thông đời. Ở sau khi nào, khi nào mối xâm rập ca chư chọc chọc mối, khi nào ý bối xâm rập chế bào hàm, kết thúc, nâng Campuchia Life, cùng hôn thì này rạp rộng ai dụ chư vật tí mối nơi Campuchia. ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាអរគុណលោកអ្នកដែលបានបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាអន្តរជាតិ RFE នៅពេលនេះម៉ោង7យប់កម្មវិធីព័ត៌មានលើរដ្ឋមូនីកាគណៈបកថ្មីរបស់សម្ដេចក្រុមព្រះប្រកាសជាផ្លូវការមេធាវីអន្តរជាតិ5រូបបញ្ចប់បេសកកម្មប្រមូលភស្តុតាងដឹងរដ្ឋាភិបាលកម្ពុជាវិបត្តិអ៊ុយក្រែនគ្រីមេរុស្ស៊ីវីប្រហារតាមផ្លូវយោធានិងតាមប្រព័ន្ធអ៊ីនធឺណិត យន្តហោះម៉ាឡេស៊ីបានអាកាសញ្ញឹកមានឧបករណ៍ហោះហើរគំរូនៅផ្ទះអេរីស៊ីក្រៅពីអាកាសកម្មភាពក្នុងឆានយោបាយអស់មួយរយៈពេលវែងព្រះអង្គម្ចាស់នរោត្តមរណរដ្ឋនៅថ្ងៃទី16មីនានេះបានប្រកាសបង្កើតគណៈបកនយោបាយថ្មីមួយទៀតដើម្បីចូលរួមប្រកួតក្នុងឆានយោបាយកម្ពុជាគណៈបកថ្មីរបស់សម្ដេចក្រុមព្រះដែលមានឈ្មោះថាសង្គមរាស្រ្តរាជាធិបតេយ្យនឹងចុះបញ្ជីជាផ្លូវការនៅថ្ងៃទី17មីនាស្អែកនេះសម្ដេចក្រុមព្រះ
ជាពិភពនេះទៅគណៈបកថ្មីរបស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋនៅបង្ហាញវត្តមានក្នុងឆាកនយោបាយកម្ពុជាមួយបន្ថែមទៀតហើយនោះគឺគណៈបកដែលមានឈ្មោះថាសង្គមរាស្ត្រជាតិបតីដែលជាគណៈបកទី3របស់ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋដែលជាបត្រាច្បងរបស់សម្ដេចឪនរោត្តមសីហនុសម្ដេចក្រមព្រះទ្រាប់ធ្វើជាប្រធានគណៈបកហ៊ុនសែនពេជ្រនិងគណៈបកនរោត្តមរណរដ្ឋ ក្នុងពិធីសម្ដែងសម្ណាជាមួយអ្នកគាំទ្របរិមាណ230សាមសិបនាក់ដែលភាគច្រើនជាមនុស្សវ័យចំណាស់នៅឯសន្តាគារសាន់វេក្នុងទីក្រុងភ្នំពេញក្រុមម្ចាស់រ៉ានរ៉ាត់ដែលមានអាយុជាង70ព្រះវស្សាទៅហើយនោះបានប្រកាសបង្កើតគណៈបកថ្មីដើម្បីចូលរួមឆាកនយោបាយប្រកួតប្រជែងក្នុងការបោះឆ្នោតអសកលឆ្នាំ2017និងបោះឆ្នោតសកលឆ្នាំ2017 ក្រោយធ្វើជាប្រធានគណៈបកនយោបាយចំនួន2និងធ្លាប់ធ្វើជានាយករដ្ឋមន្ត្រីរួមទាំងប្រធានសភាផងនោះព្រះអង្គម្ចាស់នរោត្តមរណរដ្ឋដែលបំសើមានព្រះកិត្តិនាមល្អក្នុងឆាកនយោបាយកម្ពុជាបានមានបន្ទូលពីគុលបំណងនៃការបង្កើតគណៈបកទៅកាន់អ្នកចូលរួមដែលស្ថិតនៅក្នុងសម្លៀកបំពាក់អាវពណ៌សថាខ្ញុំត្រឡប់មកវិញពីព្រោះខ្ញុំឃើញថាមានអ្នកណាយកបញ្ហាជាតិយ៉ាងធំ យកមកដោះស្រាយជុំជាតិចរិយាធម៌យើងនិយាយនឹងជាហើយនឹងយើងចាក់តែគ្នាជាសម្រាប់ជាតិដើម្បីថែរក្សានៅជារាជទៀតនៅអវ័យមួយដែលយើងខ្មែរទាំងអស់គ្នាបាននាំមកក្នុងឆ្នាំ1600កើតបីនៅនោះណាយ៉ាងណាក៏ដោយព្រះអង្គម្ចាស់នរោត្តមរណរដ្ឋដែលជាអ្នកនយោបាយជើងចាស់មួយព្រះអង្គបានថ្លែងបញ្ជាក់ពីវិបត្តិនយោបាយនៅកម្ពុជាអរយៈពេល8ខែមកនេះថា ការតវ៉ាស្ដីពីបញ្ហាគោចបគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនោះគឺមិនគ្រប់គ្រាន់នៅឡើយនោះទេដើម្បីដោះស្រាយបញ្ហាសង្គមបើតាមសម្ដេចក្រមព្រះបញ្ហាសង្គមជាច្រើនក្នុងនោះរួមមានបញ្ហាព្រំដែនដែលជាបញ្ហារសើបបញ្ហាអំពើពុករលួយនៅក្នុងប្រព័ន្ធយុតិធម៌បញ្ហាដីធ្លីនិងការមិនគោរពច្បាប់នៅក្នុងសង្គមជាដើមដល់នេះសម្ដេចក្រមព្រះបានថ្លែងថាព្រះអង្គនឹងដឹកនាំគណៈបកនយោបាយថ្មីមួយនេះ ដើម្បីឲ្យកម្ពុជាទាំងមូលទៅជានីតិរដ្ឋបើទោះបីធ្លាប់ជាគណៈបកនយោបាយដៃគូជាមួយនឹងគណៈបកកណ្ដាលអំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះសម្ដេចក្រមព្រះបានប្រកាសទៅកាន់អ្នកសារព័ត៌មានថាគណៈបកថ្មីរបស់ព្រះអង្គមិនមែនជាគណៈបកដើម្បីបំបែកសម្លេងពីគណៈបកសង្គ្រោះជាតិរបស់លោកសំរងស៊ីនិងលោកកឹមសុខានោះទេ សូមបញ្ជាក់ថាគណៈបកថ្មីរបស់ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋនឹងបានលិខិតស្នើសុំចុះបញ្ជីគណៈបកនយោបាយទៅក្រសួងមហាផ្ទៃនៅថ្ងៃទី17មីនាស្អែកនេះដោយមានសមាជិកបន្តអាសន្នចំនួន7រូបផ្សេងទៀតប៉ុន្តែមិនមានខ្សែរាជវង្សនោះទេស្លាកសញ្ញារបស់គណៈបកទី3របស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋគឺពណ៌ដោយរង្វង់មូលពណ៌បៃតងពណ៌សពណ៌លឿង និងពណ៌ផ្ទៃមេឃខាងក្នុងរួមទាំងកម្ពុជាទាំង25ដែលជាតំណាងខេត្តរបស់កម្ពុជាផងដែរគណៈបានេះមានបាវចនាថារាជធិបតីសាសនាឬជាបលាំង
សម្រាប់លោកបណ្ឌិតសុកទូចនៅវិភាកនយោបាយនៃកម្ពុជាការបង្កើតគណៈបកថ្មីរបស់ព្រះអង្គម្ចាស់នរោត្តមរណរតនេះគឺដើម្បីជាការស្ដារព្រះកិត្តិនាមរបស់ព្រះអង្គឡើងវិញតែប៉ុណ្ណោះក្នុងនាមជាអ្នកនយោបាយជើងចាស់មួយព្រះអង្គប៉ុន្តែយ៉ាងណាក៏ដោយលោកបណ្ឌិតសុកទូចបានរិះគន់ថាសម្ដេចក្រមព្រះនៅតែប្រើនយោបាយយកព្រះកិត្តិនាមរបស់បិតារបស់ខ្លួនជាឈ្នន់នយោបាយដដែលហើយថាសម្ដេចក្រមព្រះនឹងពិបាកក្នុងការស្
กรมการงี้ได้มีสมาชิกดอดได้จำนวนประมุ่ยรูปมะขามมะขางระบบคณะปะปัจจุบันกัมพูชีหนึ่งคณะปะสังกูจีหนึ่งจูประชุมคณีในไอประสาพีคณะปะเตียงปีสอดแต่บานไอกับเพียบโยประเทศบอดการตำรงสถาบันเดียบจำกาบอชนาทบรรจุตะนงระเบียบวิเรศในกิจประชุมไงตีดับประมุ่ยมินิสไอนี้ ได้ไล่เมทีวีอันตรายเชียดปรามรุกได้ดักนอมดาวลูกเมทีวีริชาร์ดโรเจอร์สกาวปิดไฮซายมาซามานิบันจากเจนปีประเทศกัมพูชีฮาวิบันต่อปีบันจับปิสกากรรมเลือกตีมวยระบอกล้วนขนงการมกโปรโมลพอตั้งดับใบเตรียมประดังประช่างนังราทาปิบาตกัมพูชีเตการตลาดการอุตสาหกรรมอันตรายเชียดไอซีซีกรมเมทีวีอันตรายเชียดบันมกโปรโมลพอตั้งในกัมพูชีอยากเปรียบประมุ่ยไงกรมการช่วยสำรับสำรวจปีกนาปะประช่างแต่เหมือนไตรรัฐบาลกัมพูชีมันมีนกาปุ้ยบารมุตีฮาว นุกิจิสต์ระบาดปุกเกวาสำนับลมอัดพอดมีเน่เมทวีอันตรายเชิดโลกริชาร์โรเจอร์เนงสักการะจำนวนตามรูปได้ขณะปะสังกูจิตบานต้องเปียหนูบานหมกทั่วก้าหนึ่งขนมประเทศกัมพูชีระยะปีประมุ่ยไงคือดับใบประมุ่ยพอตังอุกตะกรรมบงก้อล้างได้อาญาโทษหนึ่งก้องกำลังประดับอาวุธระบาดลูนิยุรบันไตรหุ่นเซนการประมุ่ยพอตังคือทั่วล่างจำปูปฏิกาได้บานการล้างจับตังปีชั่งปีปอนปีระหบหมกดอซับไงนี้ พอต่างได้กรมเมทีวีอันตรายจิตประโมบานอย่างนู้นนั่งเตร่บานดักติดการตลาดการอุกตะกรรมอันตรายจิตไอซีซีนี้เบื้องต้นการบัญชีปีลูกชายมู้สุขูดำเนินรีจอดชาร์บอกขณะปะสังครูจิตประจำมณฑลขัดบัตรบงลูกชายมู้สุขูบานมีประสายดังท้าลูกริชาร์โรเจอร์นั่งสักการะบานบัญชีปีสกัดการประโมพอต่างเลือกตีมุ้ยการปิดไฮซ็อกนั่งบานจะเช่นปีติกรมผมเป็นจากการติกรมปารีประเทศบารังเวงการปิดไฮซ้ายเหมือนซับมันมี กระบวนการจุดหนักก็เลือกที่มุ้ยในกรมในทวีปานกำจัดมวยสำหรับเวทที่มวยตั้งปีมาเซลเมนไทยเซลเอาไว้ในทวีกรมในทวีมาเนี่ยคือเมาส์แบบไปรบกวนเลี้ยงตัวที่ในกรณีมวยในมุ้ยแต่ต้องการในนู้นเมียนการในได้เจ็บปวด ในการในในในเจ้าหน้าที่ยังการรวมรวมเพียงสักบริพิตรวัตรการในในการมันสำหรับประชีพประวัติจะอีกตอนปีเมาบรรทุกใบจีลุกใส่มือสกู่มันบานบังคับไว้ดังปีการในได้กรมเมทวีอันตรายจิตบ้านศักดิ์ศักดิ์ในปัตยประติการในการบังกราบระบอบอาญาโทษในขนมปัตยกรรมระบอบคณะปะสงครูจิตในสปีนอากาศบาดนอลการบังกราบตือเลยปัตยกรรมรวมจะกัดเดในมุกวัดซึ่งมินใจในการบังกราบระบอบอาญาโทษในรุ่งจะสู้กันนาฬิกาเพลเวสเร็ง ได้นอมเธอดอกกาสลับหนึ่งระบุกรรมกรจิจารเนนุคือสถัดในขนมจำนำการในได้กรมเมทีวีอันตรายจิตเจนี้บานกลมปุ้งฝึกการศึกษา ปัจจัยอย่างนากระดอยโลกภัยสิบห้ารอเลขาธิการนังจีเนนอมพิธีสิกากรรมรบมันไตรบามีประสาทหารอดทับปีบาลมันมีการพูดบรมนามุ้ยจมปูกเปสกะกรรมรบกรมเมทวีอันตรายจิตเจนี่หนุตีจำมันจำเรียบพาจมปูเฮยินรีรัฐบาลยังแบบโดยบรมสไตรเรื่องของญี่ปุ่นกำลังแบนใส่กลางเยียยุทธโถมีจำมันจำเรียบมุ่งเชิงแต่ในเรื่องแบน ยุทธศาสตร์การสมัครใจเรื่องการมาประมูลพอตังดันใบเชียร์เอฟไลกาเมทวีแข่งกลายลูกอาชุติกาจิตรทรนการเชียร์บางอย่างโดยไม่ติดตัวรอลเอกตาปัจจัยหรือเจตกาเอจิตรทรในเรื่องริจิจักการเชียร์ส่วนจะบานลึกเล้งใจเนี่ยบันทบในเรื่องบัญชีเอสมาชิเอเมทวีหรือคำประสามเมทวีหรือบัตรการเชียร์ได้อาชุติกาจิตรทรจิตรการมาบ้าง ผู้บัญชาการกลายเป็นมีการบังคับตื่นเลือกปฏิกรรมได้บานการล่างกาปิดดามแค่เมกรามกในมณฑลบอสซึ่งมินเจย์นั่งกลายมกมีนพฤติการบังคับตื่นเลือกกรรมกรรุ่งจะในส่วนการนาฬิยามกเมื่อนองคณะปะสงครูจีดคือโลกซ้ำในซีนังโลกกำศขาทรวงป้ามประกาศหาคณะปะนี้นั่งสนาตการเมทวีอันตรายจีดดับใบมกศักษาปีการในวีบังคับโดยกำลังอัญญาโทรบอลลูนิยูรอมันไตรหุ่นแสนดับใบพดังติดการตุลาการอุกตกรรมอันตรายจีดไอซีซี ขณะได้ปฏิกรรมตุ้จีบานโจฮัทเลคาเลือกสันติสัญญาติกรงรุ่มการปิดชั่งปีปอนปีในปีตุลาการอุกตกรรมอันตรายจีดไอซีซีปัจจัยประตามโลกไพ่สิบหันเมทวีจังออนนี้มันอาจเสื่อมอังเกตการในในครั้ง
ដែលបានបង្ហាញថាប្រទេសកម្ពុជាបានទេដោយសារតែពួកគេមិនស្ថិតនៅក្នុងចំណោមសមាជិកនៃគណៈមេធាវីរបស់កម្ពុជា នៅថ្ងៃច័ន្ទទី15មីនាឯនេះអង្គការពលកម្មអន្តរជាតិនឹងរៀបចំសិក្ខាសាលាមួយនៅសណ្ឋាគារសានវេក្នុងរាជធានីភ្នំពេញស្ដីអំពីលក្ខខណ្ឌការងារក្នុងវិស័យកាត់ដេររបស់កម្ពុជាដើម្បីគាំទ្រការប្រកួតប្រជែងនៃឧស្សាហកម្មកាត់ដេរនិងជួយកសាងនូវកេរ្តិ៍ឈ្មោះរបស់ប្រទេសកម្ពុជាដែលជាគោលដៅបញ្ជាទិញប្រកបដោយសិលធម៌កម្មវិធីនេះជាផ្នែកមួយនៃគម្រោងរោងចក្រកាន់តែប្រសើរនៅកម្ពុជារបស់អង្គការ ILO នៅថ្ងៃអាទិត្យនេះក្រុមសង្ឃីតឬខ្លែងឯកបានរៀបចំការប្រគំតន្ត្រីមួយនៅឯកោះពេជ្រដែលចាប់ពីម៉ោង6ល្ងាចដល់ម៉ោង8យប់នេះដើម្បីសម្ពោធអាល់ប៊ុមចម្រៀងថ្មីជាអាល់ប៊ុមដែលមានចម្រៀងដល់3បទសុទ្ធតែជាការនិពន្ធថ្មីទាំងទំនុកភ្លេងនិងទំនុកច្រៀងលោកម៉ាច័ន្ទបញ្ញាដែលជាតំណាងក្រុមសង្ឃីតបានប្រាប់វិទ្យុបារាំងអន្តរជាតិថាអាល់ប៊ុមចម្រៀងនេះគឺជាផ្លែផ្កានៃសិក្ខាសាលារយៈពេល6ខែដែលមាន
ដែលយើងនឹងចាប់ផ្សាយនាពេលបន្តិចនេះ ជាប្រធានព័ត៌មានអន្តរជាតិដល់នាយកពីវិបត្តិនៅគ្រីមេប្រជាមតិសូមភ្ជាប់គ្រីមេទៅនឹងរុស្ស៊ីបានចាប់ផ្ដើមហើយនៅថ្ងៃអាទិត្យនេះព្រមទាំងការបញ្ជូនសិទ្ធិនឹងរុស្ស៊ីមើលឃើញជ័យជំនះជាស្រេចឯក្រុមអ្នកចង់នៅជាមួយអ៊ុយក្រែនបានអំពាវនាវឲ្យប្រជាជនកុំទៅបោះឆ្នោតព្រោះយល់ថាមិនស្របច្បាប់ការបោះឆ្នោតប្រព្រឹត្តទៅដោយស្ងប់ស្ងាត់លទ្ធផលបណ្ដោះអាសន្ននឹងបានដឹងនៅពេលល្ងាចយើងនឹងងា
ខ្លួននឹងរុស្ស៊ីអង្គការអូតង់បានប្រកាសថាមានការវាយប្រហារតាមអ៊ីនធឺណិតលើវេបសាយរបស់ខ្លួននៅយប់ថ្ងៃសៅរ៍ឆ្លងចូលថ្ងៃអាទិត្យនេះប៉ុន្តែអ្នកទទួលខុសត្រូវអង្គការបានអះអាងថាគ្មានប៉ះពាល់ដល់ប្រតិបត្តិការយោធានោះទេអៀងសុកម៉ែនជូនព័ត៌មានពិតដា គឺជាការវាយប្រហារមិនអោយចូលទៅក្នុងទំព័រវេបសាយរបស់អង្គការអូតង់បានពីព្រោះទំព័រនេះគាំងតែម្ដងគេហទំព័ររបស់អង្គការណាតូពួងអ៊ីនមិនអាចបើកចេញតាំងពីរំលងអាធ្រាត្រមកអាសយដ្ឋានអ៊ីនធឺណិតសំខាន់ៗផ្សេងទៀតរបស់អូតង់មានជាអាចវេបសាយរបស់ក្រុមហ៊ុនការពារសុវត្ថិភាពនៅប្រទេសអេស្តូនីក៏រងការវាយប្រហារដែរការវាយប្រហារធ្វើឡើងក្នុងខណៈដែលក្រុមអ្នកបច្ចេកទេសកំពុងតែសាកល្បងជួសជុលវេបសាយរបស់អង្គការអូតង់ឲ្យមានដំណើរការជ
ปีบอดบานบังสำหรับกรรมกอเชียงดอบเนี่ยขนมอมลองเปปปัตกรรมในกรงเกียวประช่างนั่งประเทศในตะบดีจ้าวิโตยานุโกวิบัตตามเนี่ยไอกระติประช่างนังกาวีประหาอินเทอร์เน็ตกรมเบกูดนิทลอบวีประหาสมปอเว็บไซต์อีเครนในรัสเซียกาปีสัปดาห์มุนได้มายาวินเตียนกาวีประหาอินเทอร์เน็ตนี้กำลังชุนจอมเปได้รัสเซียนึงโอตองพร้อมแต่ประจำมลุกตามตึงดักในยางคลังโดยซาบิบัตอีเครน หายประมาณชั่นนำจงไกรนี้เกี่ยงสายถาครมใจอินเทอร์เน็ตรูซีบานวิประหาเทือเอาเว็บไซต์จิจารันรบอเอสโตนีกาปิชนำปีปอมปรำปีจวบแกงเนเปิดได้ประเทศจังปีจวบจมลูกหนังคเนียหายในชั่นนำปีปอมปรำใบเปลี่ยนเมียนจมลูกจมวยหนังจอกจีก็บานเทือกาวิประหาบัดเว็บไซต์โดยชนิดได้ก็ปันใจพรมมูสกูแตงแต่ปัดในสายจีเรียงระหดเมา มีการประมุ่งดมทัวปัตตกรรมจิจานกันไล่ตามกรองท่อมโดยจินดาวาซินตาวน์ปารีสลองมาดริดโรมดังใบความจอประชิปอร์ซีรีรองกรุ๊กนงสังเกตรามไรใบชนำไอเนคโนมไตประเทศเวงโยธีรัฐบาลของปงเวดดันดามยกรองยาบรอดจัดปรมดานประเทศลิบองหนึ่งกรองยุทธศาสตร์ดาวสำคัญมั่วระบอบปูอุติมการประยุทธ์ขณีมีนและคณะสุดสวรรค์คลั่งปัญใต้กำลังระบอบรัฐบาลลูกบาชาอาลาซาดดาวมีนจำนวนปีกรมตัวเพชรโบราณถ้ามีนเปรียบ เจียงปูอุดเตี้ยมคลังนะได้ไล่มาห้าสมบัติอันเดียเตียงมูลบันคลาจีดับบอนสไวยกยนฮอกโบอิงมาเลจีบัดพลุนกาปีประบายไทยมุนปีกันเจาะระดาเนี่ยดำนาจีเนี่ยบอมราการงีตามยนฮอกหนึ่งจีเนี่ยบักบอมนุปีโดยสามสปรับบุญเนี่ยกำปุ้งตัวตัวบันกาจับบารอมโดยขี้ปีเนี่ยอังเกตโปรเจกต์เลยสันเนี่ยทานพลอยกาจงกร้าโยธายนฮอกบัดจิสนาได้หนึ่งเจตนาระบอมมนุจนสังสายดับบงเก้คือเนี่ยบักบอ ขนมเปรี้ยวชาเช่บุหรี่บานรอกเคยอบกอบันเจี๊ยห่อฮาลกลุ่มรู้เจี๊ยละใบห่อเล่นขนมเตี้ยระบอเนี่ยบักบอยนฮอกใบจำนายืนสับเอี้ยงสกมัน
การอังเกตเราอย่างคลั่งตะลึกบุกเลือกและขณะนึ่งประวัติระบบเนี่ยดำเนินบุกเลือกเนี่ยมรรคการขนมยนต์ห้องนึ่งจีพีเซตตะลึกเนี่ยเบิกบอดแต่งปีเซนาริโอทะเลยนต์ห้องได้ให้ปัญหาไปเจอกันเต้มันอายุจิกาบานเต้ปีปรุปปวนเต้ต้นตะบานกีกัดบัดเล่าเจตนาดับปีเนตีมุ่นนึ่งยนต์ห้องบุยอิงบัดเจนปีกันเจาะระดา สำหรับในอังเกตมีลัตเตอร์เพียวปีคือตีมวยจิกาบังไวดานได้ยื้อมันอาจดังแฮดพอลบานหลายประเซนต์บาโรกยุนฮอกมันเคยหรือบักมินโนนามันเนี่ยประกาศตัวสควอลเจเนียบัญชีเลิกปีกรอยมวยเตี้ยอาจีปฏิบัติการสำหรับล้วนระบบเนี่ยบาบอแฮดพอลนโยบายศาสนาจุ่มเนื้อครูซาจิตตะซะตรึกบานเลือกโยมวิเพียยางลมอัดแต่งอ กรมในอังเกตบ้านเตชัยเชฟเตะเนี่ยบักบอดแตงปีหนึ่งเราเคยอุปกรณ์บัญชีห้องหากลุ่มรู้สำหรับทั่วจีระใบจีเลงกำสานเลิกน้องเนี่ยเตะเนี่ยบักบอดถมได้ยินไว้จำนะน้องประกอบจะได้บักปีสาวตามกาเปิดวิมันแมนจิกากรมรอเตะได้เนี่ยบักบอยุนห้องมีนจุ่มหนวดจัดผลัดระบายกำสานได้ครูนไอแบบนี้ตกเลิกน้องเตะหนู ก็ปัญไตยานากอดอยเป็นนิปปุลีได้มันบ้านมันเจ็ดหาหรืออหรือกอดนุกลมปุงไตวิเพียอุปกรณ์ห้องหาอย่างมัดจับมอมพอดก็ปัญไตบัดตามซาปอร์มินอองเลเดลีเมลวิงจับอารมณ์คลั่งนึ่งชีวิตนโยบายเนี่ยบักบอดถมไม่บัญชีการเนี่ยบักบอดถม ชื่อเชียสกามจนความตระปะประชังระบอลูกอันวาอีประหินดอมหมุมหมดเมบินเชียการูปนี้บันเจงจะบักบอดแต่งตัดจัดมัวมองปีพรุลูกอันวาฮีอีประหินตระบันตุลากากัดตัวกาปิทไงศกสัปดาห์มนเอาจ้อป้อนตะเนียเคียปรามฉน้ำก็ปัญไตกาวิเพนี้ตระบันปะในสายเลยปะประชังหนึ่งอาอาทักเมียนไฮพอลนโยบายเลยล้อมจมวยหนึ่งเนี่ยบักบอดตีปีพรุลูกคือจมรู้ได้ประกอบแต่ได้กาตัวเข้าตระบอมพอด ในซอจำนวนจงกลายมวยเตี้ยได้มันกูบังเพลงนุ๊กคือเนี่ยดำนาตีเตี้ยได้ลุยดีขัดฉลองแดนเก๋เป็นนี่เนี่ยอังเกตมันบ้านบังฮับเอาไว้อ้อยดังซอกเตะเติมหนึ่งจุนซองใส่จางปีนุ๊กเยาวชนปอดมินอันตรายเจนในยี่ปีประเทศบารังในประเทศบารังดับใบประโยชน์ประช่างหนึ่งกาการล่างในซาเทียละอัจมาบังปัวปารยากาขนมยาเปิลมวยสัปดาห์กำลังมวกนี้รัฐบาลบ้านจัดวิธีนาการบันดาอาซ้อนอนุญาตเอาเยียนยนต์เล็กแซ่บากบอกนองรัตินี้หนึ่งกรองจุ่มวิ่งนองไงแซ่หนึ่งเล็ก
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទីនេះលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃដែលរៀបចំដោយអឹមរចនាថ្ងៃនេះរចនាបានសម្ភាសជាមួយលោកម៉ាច័ន្ទបញ្ញាតំណាងក្រុមសងឃីតឬខ្លែងឯកក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំដោយកែឆាយាអធិបាយអំពីការបោះឆ្នោតប្រជាមតិនៅគ្រីម៉េបន្តមកទៀតលោកអ្នកនឹងបានស្ដាប់នីតិបទយកការរបស់អឹមណាវិនប្រធានបទនៃបទយកការរបស់ណាវិននិយាយពីលោកតៅស៊ីណាមេដឹកនាំសហជីពកម្មករខ្លាយពីកម្មករនិងនៅចុងបញ្ចប់គឺជានីតិប្រវត្តិសាស្ត្រពិភពលោករៀបចំជូនដោយសេងឌីណានៅថ្ងៃនេះឌីណាសូមអធិប្បាយអំពីហេតុការណ៍សំខាន់ដែលនាំទៅរកសង្គ្រាមលោកលើកទី1ញាវប្រចាំថ្ងៃភៀវប្រចាំថ្ងៃរបស់វិទ្យុបរាងអន្តរជាតិនៅថ្ងៃនេះគឺលោកម៉ាច័ន្ទបញ្ញាតំណាងក្រុមសងឃីតឬខ្លែងឯកក្រុមសងឃីតនៅថ្ងៃអាទិត្យនេះបានរៀបចំការប្រគំតន្ត្រីមួយដើម្បីសម្ពោធអាល់ប៊ុមចម្រៀងថ្មីជាអាល់ប៊ុមដែលមានចម្រៀង13បទសុទ្ធសឹងតែជាការតែងនិពន្ធថ្មីទាំងទំនុកភ្លេងនិងទំនុកច្រៀងក្នុងកិច្ចសម្ភាសជាមួយវិទ្យុបារាំងអន្តរជាតិលោកម៉ាច័ន្ទបញ្ញាបានរៀបរាប់ប្រាប់ថាអាល់ប៊ុមចម្រៀងនេះគឺជាផ្លែផ្កានៃសិក្ខាសាលារយៈពេល6ខែដែលមានការចូលរួមពីយុវអ្នកនិពន្ធចំនួន12រូបការតែងនិពន្ធបទចម្រៀងថ្មីត្រូវបានលោកម៉ាច័ន្ទបញ្ញាអះអាងថាមិនមែនជាការងាយស្រួលឡើយប៉ុន្តែនៅតែអាចធ្វើទៅបានដោយសារចិត្តស្រឡាញ់លោកបានលើកទឹកចិត្តដល់យុវជនផ្សេងៗទៀតដែលមានចិត្តស្រឡាញ់វិស័យសិល្បៈចម្រៀងឲ្យព្យាយាមធ្វើអ្វីដែលខ្លួនស្រឡាញ់និងត្រូវជឿថាក្តីសុបិនសុទ្ធតែអាចសម្រេចបានដោយសារការព្យាយាមសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងអឹមរចនានិងលោកម៉ាច័ន្ទបញ្ញាដូចតទៅជម្រាបសួរលោកម៉ាច័ន្ទបញ្ញាបាទជម្រាបសួរចាអរគុណសូមអរគុណលោកដែលបានអញ្ជើញមកដល់ស្ទូឌីយោវិទ្យុបរា
ងអន្តរជាតិដើម្បីឲ្យយើងខ្ញុំបានជួបសម្ភាសន៍នៅថ្ងៃនេះលោកបញ្ញាក្រុមសងខេតស្ទើបតែសម្គាល់អាល់ប៊ុមចម្រៀងមួយថ្មីអាល់ប៊ុមចម្រៀងដែលជាការតែងនិពន្ធថ្មីសុទ្ធសាធទាំងទំនុកភ្លេងនិងទំនុកច្រៀងយុវអ្នកនិពន្ធចំនួន12នាក់បានតែងចម្រៀងថ្មីចំនួន13បទបើតាមខ្ញុំដឹងដើម្បីដាក់បញ្ចូលទៅក្នុងអាល់ប៊ុមចម្រៀងនេះជាដំបូងលោកបញ្ញាខ្ញុំសូមអញ្ជើញលោកឲ្យរំលឹកបន្តិចអំពីដំណើរដើមតងនៃការកកើតនៃអាល់ប៊ុមចម្រៀងនេះសូមអញ្ជើញចា៎អរគុណច្រើនរាជនាតាមពិតទៅសងខៃនេះគឺមានឈ្មោះជាភាសាខ្មែរថាខ្លែងឯងហើយយើងចាប់ផ្ដើមដោយមានការចូលរួមពីក្រុមជនជាតិបរទេសក៏ប៉ុន្តែអ្នកដែលចូលរួមនៅខាងក្នុងដែលជាសមាជិកទាំង12រូបគឺជាជនជាតិខ្មែរទាំងអស់គ្នាហើយពួកគាត់ភាគច្រើនគឺជាមនុស្សដែលមាននិស័យខាងផ្នែកសិល្បៈពិសេសគឺផ្នែកចម្រៀងនេះតែម្ដងក៏ប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមដំបូងគឺយើងមានការធ្វើការសាកសួរពីក្រុមដែលគាត់ជាអ្នករៀបចំសូមបញ្ជាក់ផងដែរថាសងខាយគឺមិនមែនជាកម្មវិធីប្រកួតប្រជែងទេក៏ប៉ុន្តែគឺជាគម្រោងមួយរបស់អង្គការ Raga Muffin ដែលជួយទៅលើកុមារហើយក៏ដូចជាមនុស្សដែលគាត់មានវិបត្តិផ្លូវចិត្តក៏ដូចជាភាពក្រីក្ររបស់គាត់អញ្ចឹងនិយាយរួមទៅគឺ Raga Muffin គឺជាអង្គការមួយអញ្ចឹងសងខាយគឺជាគម្រោងមួយដែលបង្កើតដោយ Raga Muffin ក្នុងនោះគឺមានស្ថាបនិក2រូបដែលតាមខ្ញុំចាំគឺយួនក្រេមីស្ទ័រយួនក្រេយួនក្រេគាត់គឺជាអូស្ត្រាលីជនជាតិអូស្ត្រាលីហើយនិងខារៀពីអ្នកគាត់គឺជាអ្នកដែលបង្កើតដំបូង co-founder សម្រាប់ក្រុមសងខៃហើយពួកគាត់ធ្វើការជ្រើសរើសសមាជិកម្ដងម្នាក់ម្ដងម្នាក់ហើយក្នុងនោះគឺគាត់ជ្រើសរើសបានសមាជិក12រូបនេះឯងហើយរយៈពេល6ខែគឺយើងបានបង្កើតជា album មួយតាមរយៈ6ខែហ្នឹងគឺយើងបានធ្វើសិក្ខាសាលាមួយដែលតាក់ទងជាមួយនឹងការនិពន្ធបទភ្លេងថ្មីការបង្កើតគំនិតការនិពន្ធទំនុកច្រៀងហើយនឹងការបញ្ចេញនូវស្នាដៃផ្សេងៗអញ្ចឹងក្នុងរយៈពេល6ខែហ្នឹងក្រុមទាំង12នាក់គឺមកប្រជុំគ្នាដើម្បីរៀនអំពីការតែនិពន្ធច្រៀងអញ្ចឹងបាទអាចថារៀនក៏បានពីព្រោះពួកគាត់ចេះហើយខ្លះហើយក៏ប៉ុន្តែពួកគាត់ដូចជាបន្ថែមគេហៅថាសិក្ខាសាលាចា៎យុវជននៅពន្ធទាំង12រូបដែលរួមមានទាំងលោកផងហ្នឹងតើមកពីណាខ្លះដែរប្រភពពួកគាត់គឺដូចបានជាក់ចឹងគឺពួកគាត់ជាជនជាតិខ្មែរទេក៏ប៉ុន្តែពួកគាត់គឺមកពីប្រភពផ្សេងៗគ្នាអ្នកខ្លះគាត់គឺជានិស្សិតផ្នែកប៉ែតអ្នកខ្លះគាត់ជានិស្សិតខាងផ្នែកវិស្វករហើយអ្នកខ្លះទៀតគាត់បានបញ្ចប់ការសិក្សាហើយគាត់ក៏កំពុងតែធ្វើការនៅកន្លែងអង្គការក៏ដូចជាក្រុមហ៊ុនផ្សេងៗហើយអ្នកខ្លះទៀតក៏គាត់បានទៅរៀននៅបរទេសហើយចា៎ដោយឡែកចំពោះបទចម្រៀងទាំង13បទនៅក្នុងអាល់ប៊ុមចម្រៀងសងខេតហ្នឹងមានបាត់ផែនយ៉ាងណាខ្លះដែរជាបទសម័យឬមួយក៏យ៉ាងណាចា៎តាមពិតពួកយើងមិនប្រកាន់ទេពីព្រោះថាដូចជាបានជម្រាបជាងសងខៃគឺមានឈ្មោះជាភាសាខ្មែរតែខ្លែងឯងដែលក្នុងនោះគឺន័យរបស់ខ្លែងឯងគឺមានន័យថាការហោះហើរដោយសេរីភាពដោយបញ្ចេញនៅសម្លេងដោយទាំងអស់គ្នាបានដឹងស្រាប់ហើយគឺខ្លែងឯងខ្មែរយើងគឺមានចំណុចពិសេសត្រង់ថានៅពេលដែលយើងបង្ហោះគឺយើងបង្ហាញនៅជារូបភាពដ៏ស្រស់ស្អាតរបស់ខ្លែងលើសពីនេះទៅទៀតគឺមានសម្លេងជាងពីប្រៀបដូចជាអ្នកនិពន្ធដែលពួកគាត់បានបញ្ចេញនូវស្នាដៃដោយទលំទលាយគឺមានន័យថាគាត់មានសេរីភាពនៅក្នុងការតែងនិពន្ធមិនថាបែបផែនបែបណាទេតែជាការចូលចិត្តរបស់ពួកគាត់ក៏ដូចជានិស័យរបស់ពួកគាត់ចាដោយឡែកសងខេតនេះទៀតគឺគ្រប់គ្រងការនិពន្ធចម្រៀងថ្មីប្រកបដោយភាពច្នៃប្រឌិតនៅកម្ពុជាគឺថ្មីទាំងទំនុកភ្លេងនិងថ្មីទាំងទំនុកច្រៀងប៉ុន្តែអ្នកស្ដាប់ធ្វើមិនដឹងថាទំនុកភ្លេងនិងទំនុកច្រៀងទាំងអស់ហ្នឹងពិតជាថ្មីមែននេះគឺជាសំណួរល្អដើម្បីបញ្ជាក់ថាតើទំនុកភ្លេងនិងទំនុកច្រៀងទាំងអស់នេះគឺជាទំនុកច្រៀងពិតជាថ្មីមែននោះគឺបើនិយាយរួមទៅគឺបទចម្រៀងគឺមានច្រើនណាស់តាំងពីសម័យបុរាណរហូតដល់បច្ចុប្បន្ននេះហើយបើប្រៀបធៀបទៅគឺមានរាប់រយបទយើងអាចដឹងថាបទចម្រៀងរបស់យើងប៉ះទៅកាន់ស្រដៀងបទណាទេក៏ប៉ុន្តែអ្វីដែលយើងធ្វើគឺយើងមានសំណៅដើមឯកសារមានហេតុផលច្បាស់លាស់ហេតុអីបានយើងទៅសេបទហ្នឹងហើយយើងមានសំណៅដើមថាមុននឹងចេញបទនឹងជាផ្លូវការតែយើងបានធ្វើឲ្យគេខ្លះសម្រំទៅចេញជាផ្លូវការមានការសម្រួលតន្ត្រីមានការគិតមានការរួមរងគ្នាមានការយកទៅដាក់ហើយសូមបញ្ជាក់ផងដែរថាបទចម្រៀងទាំងអស់នេះគឺមានចុះកម្មសិទ្ធិបញ្ញានៅអន្តរជាតិផងដែរគឺនៅប្រទេសអូស្ត្រាលី
ចុះនៅកម្ពុជានៅកម្ពុជាយើងខ្ញុំដូចជាអត់ទាន់សិក្សាច្បាស់ហើយក៏ប៉ុន្តែខ្ញុំជឿថាប្រហែលជាយើងបានចុះនៅប្រទេសកម្ពុជាយើងដែរទើបយើងអាចមានសិទ្ធិលក់ជាផ្លូវការបានចាលោកអាចមានតម្លៃបានទេថាតើស្នាដៃតែនិពន្ធបទចម្រៀងថ្មីរបស់លោកក៏ដូចជាមិត្តដទៃទៀតនៅក្នុងក្រុមសង្ខេបហ្នឹងមានលក្ខណៈយ៉ាងណាកម្រិតណាដែរសម្រាប់ខ្ញុំខ្ញុំយល់ថាអ្នកទាំងអស់គ្នាគឺមានសមត្ថភាពផ្សេងៗគ្នាហើយ អ្វីដែលសំខាន់គឺពួកគាត់មានក្តីស្រមៃដូចគ្នាអញ្ចឹងខ្ញុំគិតថាគឺចំពោះបទចម្រៀងក៏ដូចជាទំនុកច្រៀងរបស់ពួកគាត់ហ្នឹងគឺមានស្នាដៃល្អតាមម្នាក់ម្យ៉ាងទាំងអស់គ្នាហើយសូមបញ្ជាក់ផងដែរថាបទចម្រៀងដែលពួកគាត់តែងហ្នឹងគឺម្នាក់ម្នាក់ក្រុមភ្លេងមួយវង្សគឺគាត់តែងមួយបទហើយសិតតែម្នាក់ម្នាក់សិតតែចេះច្រៀងទាំងអស់ម្នាក់ម្នាក់សិតតែចេះនិពន្ធទាំងអស់គ្នា នេះគឺជាសមត្ថភាពពិសេសរបស់ពួកគាត់ហើយនឹងចំណុចពិសេសរបស់សងខៃដែរចាលោកលើកឡើងបាញ់មិញហ្នឹងថាអ្នកច្រៀងហ្នឹងគឺជាអ្នកតែងភ្លេងតែងចំណុចច្រៀងខ្លួនឯងអញ្ចឹងវាជាទេពកោសលមួយដែលកម្ររកបានណាសម្រាប់អ្នកចម្រៀងបច្ចុប្បន្ននៅកម្ពុជាបើតាមយោបល់លោកអ្នកចម្រៀងដែលអាចនិពន្ធបទចម្រៀងបាននៅខ្លួនឯងហ្នឹងមានផលល្អយ៉ាងម៉េចខ្លះខ្ញុំគិតថាវាមានផលល្អច្រើនពីព្រោះធម្មតា ប្រសិនបើជាទូទៅគឺការនិពន្ធបទចម្រៀងមួយបទគឺយើងចាប់បង្កើតបទចម្រៀងមួយបទគឺយើងត្រូវការពេលវេលាច្រើនត្រូវការកិច្ចច្រើនត្រូវការធនធានមនុស្សច្រើនប្រសិនបើពួកគាត់អាចធ្វើមុខងារទាំងអស់នោះក្នុងពេលតែមួយគឺច្រៀងល្អពីព្រោះបទចម្រៀងមួយគឺត្រូវការអ្នកនិពន្ធទំនុកច្រៀងទំនុកភ្លេងអ្នកសម្រួលតន្ត្រីអ្នកដឹកនាំក្រុមតន្ត្រីអ្នកច្រៀង តែពួកគាត់អាចមានសមត្ថភាពទាំងប្រាំអ្នកខ្លះក៏មានតែបួនអ្នកខ្លះក៏មានតែបីចូលគ្នាអញ្ចឹងគឺជាកម្រិតល្អមួយដែលធ្វើឲ្យការងារតែនិពន្ធឬតែល្អនៅប្រទេសយើងចាលោកអាចបញ្ជាក់បានទេថាការតែនិពន្ធទំនុកភ្លេងនិងទំនុកច្រៀងនឹងវាពិបាករបៀបមិនខ្លះវាពិបាកច្រើនដែរក៏ប៉ុន្តែដោយសារតែនេះជាក្តីស្រឡាញ់របស់ពួកគាត់ក៏ដូចជាខ្ញុំគឺគិតថាអ្វីៗទាំងអស់គឺពួកយើងសុទ្ធតែអាចជំនះបានពីព្រោះអីអ្វីដែលពិ
ហើយមួយទៀតគឺយើងត្រូវការគិតនៅកម្រិតថ្មីការរួមរួមគ្នាសុយោបល់គ្នាទៅវិញទៅមកនឹងគឺជាផលលំបាកចាលោកបញ្ញាការពីប្រមាណអតីតមុននឹងខ្ញុំបានជួបនឹងកវីអ្នកនិពន្ធបទចម្រៀងជើងចាស់ហើយលោកបានលើកសរសើរថាអ្នកនិពន្ធចម្រៀងវ័យក្មេងនៅកម្ពុជាឥឡូវនឹងមានសមត្ថភាពអាចតែងនិពន្ធបទចម្រៀងបានក្នុងកម្រិតអន្តរជាតិលោកបញ្ញាជាអ្នកនិពន្ធវ័យក្មេងម្នាក់ដែរថាតើលោកយល់យ៉ាងណាចំពោះការលើកឡើងនេះ នេះគឺជាការលើកឡើងដ៏ល្អរបស់អ្នកនិពន្ធជើងចាស់របស់យើងការលើកទឹកចិត្តរបស់ពួកគាត់គឺជាឆន្ទៈសម្រាប់ពួកយើងនិយាយឲ្យមែនទែនទៅពួកយើងមិនហ៊ានទទួលនៅឡើយទេពីព្រោះថានេះគឺជាការចាប់ផ្ដើមដំបូងរបស់ពួកយើងក៏ប៉ុន្តែយើងនឹងព្យាយាមធ្វើទៅតាមអ្វីដែលគាត់បានមានប្រសាសន៍ក៏ដូចជាលើកទឹកចិត្តចំពោះពួកយើងពួកយើងនឹងព្យាយាមធ្វើឲ្យបទចម្រៀងខ្មែររបស់យើងចូលទៅកាន់លក្ខណៈអន្តរជាតិ ចានៅក្នុងអំឡុងពេលដែលយើងកំពុងតែសម្ភាសន៍នេះគឺក្រុមសងខាត់កំពុងតែរៀបចំខនសឺតការប្រគំតន្ត្រីនៅឯកោះពេជ្រដើម្បីសម្ពោធអាល់ប៊ុមថ្មីហ្នឹងថាតើនឹងមានខនសឺតបន្តទៀតទេឬមួយក៏មានត្រឹមតែថ្ងៃហ្នឹងដើម្បីសម្ពោធអាល់ប៊ុមតែម្ដងហ្នឹងហើយក៏លក់អាល់ប៊ុមជាធម្មតាចាសងខាយគឺជាគម្រោងមួយហើយនេះសូមបញ្ជាក់បន្តថានេះគឺជាគម្រោងរដូវកាលទី1របស់សងខាយ ដូច្នេះគឺសងខែអាចនឹងមានរដូវកាលទី2ទី3ទី4ប៉ុន្តែនឹងមានអ្នកនិពន្ធផ្សេងៗក៏ដូចជាអ្នកចម្រៀងផ្សេងៗអ្នកដែលមានសមត្ថភាពផ្សេងៗនឹងមានឱកាសចូលរួមនៅក្នុងរដូវកាលបន្ទាប់សម្រាប់ពួកយើងគឺពួកយើងនឹងព្យាយាមធ្វើអ្វីថ្មីៗបន្ថែមទៀតដូច្នេះខ្ញុំសង្ឃឹមថាពួកយើងនឹងមានបទចម្រៀងថ្មីៗសម្រាប់តម្រូវនិងបំរើនៅផលប្រយោជន៍របស់ប្រទេសយើងហើយបានច្រើន បើសិនជាមិត្តអ្នកស្ដាប់ចង់ស្ដាប់បទចម្រៀងរបស់សងខែតើត្រូវស្ដាប់នៅឯណាបានចា តាមរយៈអាល់ប៊ុមទាំង 500 បន្ទះដែលយើងបានបោះហើយហ្នឹងគឺយើងនឹងចែកចាយទូទាំងប្រទេសហើយប្រហែលជាចេញទៅដល់ប្រទេសក្រៅដែរហើយលើសពីនេះទៅទៀតប្រសិនបើចង់ដឹងពីព័ត៌មានបន្ថែមពីសងខាយអ្នកទាំងអស់គ្នាអាចចូលទៅក្នុងទំព័រ Facebook របស់សងខាយក៏ដូចជាវេបសាយតរបស់សងខាយដោយសរសេរថាសងខាយ songkhaiitesហើយwww.songkhai.com ជាចុងក្រោយលោកមានអីផ្ដាំផ្ញើដល់មនុស្សស្ដាប់សូមជិញជាចុងក្រោយនេះខ្ញុំសូមផ្ដាំផ្ញើដល់យុវជនក៏ដូចជាយុវនារីទាំងអស់ចំនួនក្រោយដែលគាត់មានសមត្ថភាពហើយគាត់មិនមានកន្លែងបញ្ចេញនៅសមត្ថភាពរបស់ពួកគាត់នេះសូមកុំអស់សង្ឃឹមសូមឲ្យពួកគាត់ព្យាយាមធ្វើអ្វីដែលពួកគាត់ស្រឡាញ់ហើយជឿថាពួកគាត់អាចសម្រេចក្តីសុបិនរបស់ពួកគាត់បានពួកខ្ញុំដែលកំពុងតែធ្វើកម្មវិធីនេះក៏ដូចជាការផលិតនេះគឺជា
ឧទាហរណ៍ស្រាប់ហើយក៏សូមផ្ដាំផ្ញើដល់ទស្សនិកជនជាតិក៏ដូចជាអន្តរជាតិទាំងអស់ដែលនិយមគាំទ្រវិស័យសិល្បៈនៅស្រុកខ្មែរសូមមេត្តាបន្តគាំទ្រសិល្បៈនៅស្រុកខ្មែរបន្តទៀតពួកយើងនឹងព្យាយាមធ្វើឲ្យដែលពួកយើងអាចធ្វើបានសូមអរគុណចាសសូមអរគុណលោកម៉ាច័ន្ទបញ្ញាដែលបានផ្ដល់ទីសម្ភារដល់វិទ្យុបរិញ្ញអន្តរជាតិពាក់ព័ន្ធនឹងការសម្ពោធអាល់ប៊ុមចម្រៀងតៃនិពន្ធថ្មីសងខេត្តរដូវកាលទី1សូមអរគុណនិងសូមជម្រាបលាលោកបាទសូមអរគុណអរគុណវិទ្យុបរិញ្ញ RFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបរិញ្ញ RFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបរិញ្ញដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹងអរគុណរចនាចម្ពោះនីតិភ្នៀវប្រចាំថ្ងៃអបាញ់មិញនេះព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃថ្ងៃនេះនៅសាធារណរដ្ឋស្វាយ័តគ្រីមេនៃរដ្ឋអ៊ុយក្រែនប្រព្រឹត្តទៅគឺប្រជាមតិក្នុងគោលដៅដកខ្លួនចេញពីរដ្ឋអ៊ុយក្រែនហើយសូមភ្ជាប់ខ្លួនទៅនឹងសហព័ន្ធរុស្ស៊ីទៅវិញមូលហេតុមកពីទឹកដីគ្រីមេរស់នៅភាគច្រើនដាច់ខាតដោយបណ្ដាជនសញ្ជាតិរុស្ស៊ីយល់ថាសិទ្ធិរបស់ខ្លួនត្រូវរើសអើងដោយអាជ្ញាធរថ្មីនៅអ៊ុយក្រែនអាជ្ញាធរដែលគេមិនទទួលស្គាល់ថាស្របច្បាប់ឡើយព្រោះបានប្លន់យកអំណាចតាមផ្លូវកុបកម្មប្រដាប់អាវុធធ្វើរដ្ឋប្រហារទម្លាក់លោកប្រធានាធិបតីយ៉ាណូកូវិចដែលត្រូវបានជ្រើសតាំងឡើងតាមផ្លូវបោះឆ្នោតប្រជាធិបតេយ្យដោយសេរីកាលពី4ឆ្នាំមុនជាការកត់សម្គាល់ជនជាតិភាគតិចតាទែសដែលរស់នៅគ្រីមេបានប្រកាសធ្វើពហិការមិនទៅបោះឆ្នោតក្នុងប្រជាធិបតេយ្យថ្ងៃនេះទេដែលគេបដិញ្ញារស់នៅក្រោមអំណាចអ៊ុយក្រែនទៅតើនៅក្នុងនីតិប្រតិការអន្តរជាតិថ្ងៃនេះយើងមានអន្តរាគមន៍ពីកៅឆាយាពីទីក្រុងមូស្គូជំរាបសួរឆាយាជំរាបសួរម៉ូនីកាជាបឋមគួរយើងបំភ្លឺជូនអ្នកស្ដាប់ឲ្យបានជ្រាបខ្លះៗសិនអ្វីទៅជាទឹកដីគ្រីមេបាទម៉ូនីកាទឹកដីគ្រីមេមានរាងជាទៀបកោះមួយជ្រុងស្ថិតនៅមាត់សមុទ្រខ្មៅមួយជ្រុងទៀតស្ថិតនៅមាត់សមុទ្រអាហ្សូវវាមានផ្ទៃប្រឡាយ 27,000 គីឡូម៉ែត្រការ៉េឬ 4.4% នៃដែនដីអ៊ុយក្រែនទាំងមូលវាមានប្រជាជនចំនួន 2,400,000 នាក់ឬ 5.2% នៃប្រជាជនអ៊ុយក្រែនក្នុងចំណោមបណ្ដាជនគ្រីមេភាគច្រើនគឺជាតិរុស្ស៊ីប្រមាណ 60% ចំណែកជាតិអ៊ុយក្រែនផ្ទាល់គឺតែ 24% ហើយក្នុងចំណោមជនជាតិភាគតិចគឺមានជនជាតិតាតារកាន់សាសនាអ៊ីស្លាមដែលមានចំនួនតែ 12% ប៉ុណ្ណោះអំពីករណីជនជាតិតាតានេះគួរកត់សម្គាល់ថាសម័យសង្គ្រាមលោកលើកទី2ទឹកដីគ្រីមេបានស្ថិតនៅក្រោមការកាន់កាប់នៃកងទ័ពហ្វាស៊ីអាល្លឺម៉ង់ពីឆ្នាំ1941ដល់ឆ្នាំ1944លុះក្រោយពីរំដោះរួចពីក្រញាំហ្វាស៊ីមកអំណាចសូវៀតបានជំលះជនជាតិតាតាភាគតិចនេះក្នុងពីរជាពីរដំណាក់គឺក្នុងឆ្នាំ1945ម្ដង1948ម្ដងចេញពីគ្រីមេទៅបំរបងឲ្យរស់នៅឯវាលស្មៅស្ទឹកកាឡាស្តាន់ក្រោមបទចោលប្រកាន់ថាពេលដែលកងទ័ពអាល្លឺម៉ង់កាន់កាប់ជាតិតាតានេះបានសហការចូលដៃជាមួយទ័ពអាល្លឺម៉ង់ជនជាតិនេះត្រូវបានអនុញ្ញាតឲ្យវិលត្រឡប់មកស្រុកកំណើតខ្លួនក្នុងឆ្នាំ1989សម័យដែលសហភាពសូវៀតក្រោមអំណាចលូកតបាឈូបានធ្វើនយោបាយកំណែទម្រង់ក្រោមឈ្មោះថាពីរីស្ត្រយការកាលពីសម័យដើមទឹកដីគ្រីមេផ្ទាល់បានឆ្លងពីក្រោមអំណាចទ្យូគីដែលកាលនោះចាញ់សង្គ្រាមរុស្ស៊ីមកឋិតនៅក្រោមអំណាចចក្រភពរុស្ស៊ីគឺនៅដើមសតវត្សទី18ប៉ុន្តែសហភាពសូវៀតជំនាន់សហភាពសូវៀតមេដឹកនាំសូវៀតឈ្មោះនីកីតាគ្រូចូវដោយអត្តនោម័តបានសញ្ញាមួយខោបហើយដកទឹកដីនេះចេញពីក្រោមអធិបតេយ្យរុស្ស៊ីឲ្យទៅនៅក្រោមអធិបតេយ្យអ៊ុយក្រែនទៅព្រៀបបានជាកាដូពីខាងរុស្ស៊ីទៅអ៊ុយក្រែនតើសំណួរបែបណាដែលចោទឲ្យប្រជាជនគ្រីមេឆ្លើយតបនឹងថាតើអ្វីដែលជាលក្ខណៈពិសេសសម្គាល់ប្រជាមតិថ្ងៃនេះនៅគ្រីមេព្រមទាំងតួលេខសំខាន់ផ្សេងៗទាក់ទងទៅនឹងប្រជាមតិថ្ងៃនេះបាទម៉ូនីកានៅក្នុងសន្លឹកឆ្នោតដែលសរសេរជា3ភាសាគឺភាសារុស្ស៊ីភាសាអ៊ុយក្រែនភាសាតាតារដាក់ឲ្យប្រជាជនគ្រីមេឆ្លើយតបក្នុងប្រជាមតិថ្ងៃនេះគឺថាតើគ្រីមេគួរផ្ដាច់ខ្លួនចេញពីអ៊ុយក្រែនហើយភ្ជាប់ទៅនឹងមាតុភូមិដើមរុស្ស៊ីឬទេឬមួយក៏បន្តស្ថិតនៅក្រោមចំណុះរដ្ឋអ៊ុយក្រែនក្នុងឋានៈជាសាធារណរដ្ឋស្វ័យយ័តគ្រីមេប៉ុន្តែប្រកបដោយអំណាចនៃទូលំទូលាយមែនទែន
Rí ai đã khá nà phí xe xong qua bà chí mà thầy mặt thầy ní cứ thả. Bà chí mà thầy bà chí mình còn thầy nếu lưu đàn đầy xoay giặt kì mê bà nọc tế, ta có nơi ai còn thầy xe bà tổ bố, nây đàn đầy ní giúp hồn. Còn thầy ní, tạm phức, cứ thật nơi còn bằng cốp trong sổ, bị kháng còn kịp xe mà rộng. Bọn đá chún còn xe bà tổ bố, chỉ tí đầy phí tràn chỉ chún chi tử sĩ, có thưa bà chí mà thầy, đôi khăn bà chí mà thầy nơi phình lưu đàn đầy kì mê thầy ní ẩn chân. Đói trái xoay tốt nâng xâm nụ, ta sẽ tạp sụp bồn, cúp tạch khuôn, tranh kỳ khổng âm mạch khổng kiếu, để chuộc chi mùi nâng tức đầy rủ xí, rưu mùi tố bằng tố thất nơi khổng âm mạch khổng kiếu tố tự tiệt. Xâm rạp một sụ, bảo chí mặt tệ nơi khổng thai sẽ tạp sụp bồn, cứ xong khăn là bị bước khổng thai ní, chi mùi là thàn con nơi về rủ xí, bằng tạp lớn, đòi bắt xa rủ xí. Tăng vì khăn ông chân năm 1887 mà lấy, bà chăm nơi xa một khả mạng. Phát cho bọn, xa nhà cho rơ biên rưu xì nâng ủy kẻn, rưu xì miên sức bà mù đà thàn ích chế con nghi viên rưu xì, bà chăm nơi xa một khả mạng lưu rô hốt đọc chân năm 2042 ai nọc. Bà bóng ngoài tới ủy kẻn mùi chân năm cứ 10 rơi liên đô la. Bà xe bà xa phổ cho một thất nơi khả ông nạc một khu, nụ mù đà thàn ích, nâng khai tới chế cam mật sức mình bắt bóng trả lại khi nguồn lực tế, bảo nên dây bị tu lệch cư thả. Nóng bảo chí mà tệ nơi phình đưa đại lệ kri mế, miễn bằng cách là anh chỉ ca ra lại bọc chân nó chân nguồn mùi bọn bì rồi phạm phần lệnh. Mình bắt chút đại miễn sức bọc chân nó cư chiên mùi liên phạm xài nạ. Nóng bảo chí mà tệ nơi ai trong thai xây bạc tổ phốn, miễn bằng cách là anh chỉ ca ra lại bọc chân nó chân nguồn mùi rồi cao sức phần lệnh. Mình bắt chút đại miễn sức bọc chân nó cư buôn xài nạ. Tạm đang nóng bảo chí mà tệ ngày này. Cứ miễn, nhạc xong kết ca bọn xây mùi rồi xam sức phần nạ. Đồng nàng ai mà phải bày bởi thế, bác giảng đồng nàng ai, Rússi, Lettoni, Belgic, Poland, Sản Rốt, Amerik, Chân, Bà Răng, Alamon, Italy, Espan, chế đảm, kia chế đồng nàng đi, hiện vô bài bị tu lạ. Tổng thái, khuyên đồng nàng là bác ông cả đang bày xong tế xúc nâng sản phát triển đạt cả nơi thủy bước rộp hai cách thả OSCE, đại chí ông cả miên tân ngôn phải kháng A cách ông bí lật thọ bởi kì mà thế, châu rùm lời. Tạm đàn dô ca ông phí bà chí mà tệ, nơi kinh mấy thầy này, cứ nẹ ta sẽ bà mùi rồi mà phải bày nẹ, bàm nàng ai bà phòng sắp xài, chùm nuôn mùi rồi hốc sắp bà mùn bà phòng khăn ông lụt. Ta rồi xếp tòa nâng ôi kren bằng chân bà tạc cam dạng nạ đá trong phố bà chí mà tệ nơi kinh mấy, hãy cho ông ta chết vấn dô khơi dạng nạ tử. Bát mô nịt cả, bà tệ cam, chùm phố bà chí mà tệ thầy này. Cứ đâu tỏ từ, vì kháng rủ xí, bảo chí mặt tệ này cứ sớp cho bạc, tầm bất đưa sớp nâng, thông mà nâng ông ta xa bảo chí chết đại trang thá, bảo chí chún, sớt tay miên sứt, tầm mất viết nạc nguồn tạo quân ánh, hai sớp nâng bọc thán, nâng chú bác ông ta rạ chết, chẳng nói này trở bàn lướt lãng, đời lúc bảo chí này đầy rủ xí phụ tình phụ tố, thế này dễ tạm tư rủ sắp chiếm nguyên lục ác kẻ lê khá thị cả ông ta xa bảo chí chết, bắn kì mồn, vì khác ủy kèn, cứ thả bảo chí mặt tệ đi, mình ác dốc chí cá bàn lâu, tầm bất biệt tùy nâng rõ thật thông nguồn ủy kèn. Đối đại tù là cả thô mà nâng Ukraine, bàn chân sức đây xong lại tới hồi. Vì kháng phải chân mà lụt, phú cứ vì kháng xa phiếp Europe, nâng xa rốt Amerik, lại miễn bỏ tí cảm áp vị trí mình trái. Vì chắc tục bỏ chí mà tệ thay nên nơi kỳ mế, thạc khóc chấp bắp thèn sông, bảo vệ rung lúc bằng biến, lưu ăn thức bật tẩy, nâng phố rộng áp hiếp đánh đầy Ukraine. Ở côn cài trở giá trong phố bọn âm trà cung lịch ngày này. Đã vi sưu bà răng EFI, vì phục lột thất nơi không đầy rồi bỏ lốt nè. Bot Yoga Nông chấm nào ông xã quan xã chếp cầm một co cắt đê chấm nôn bạm bấy đã nơi ta bảo các chấm hòa thà nâng thua ca tiêm tiê bạc khai đo cầm một co ở bàn chấm nôn 160 đô la nút. Miên xóm quan xã chếp cho lần này cầm một co đã đặt nôm đòi lục bào xì ná mùi. Lục bào xì ná bàn chấm nái bên mật phê chứ năm thua ca nâng ru nơi chỉ mùi ổ xã cắm cắt đê. Lục bàn để dây thà ca tiêm tiê nơi bên nít đời xa lục xoa phí túc lùm bạc bọc cầm một co nâng bàn mơ khơn thà rung chạ cắt đê nơi Campuchia bất chỉ miên là tập tiếp ai đo prạ khá đo Campuchia ban 160 đô la. Sự mình trên luôn là nhé, đặc bọt yoga đặc bọt âm nào vẫn đốt tờ tình. Khi mình sẽ gặp nát là phùm rung cú, khung xâm rong tông, sọc xâm rong tông, khai cầm phùng sư tư. Các đường không chỉ nằm một quán phần môn đời bài sớp chỉ còn dạ sĩ có, nơi không khai cầm phùng sư tư, lục bảo xí ná. Bạn lại một phần phí nơi không chỉ nằm một quán phần môn đời bài sớp phần môn, đồng bày đồ càng nghĩa trên trầm chức vật. Nếu phê được luôn gọt bàn riêng trong sản thích đọc phí, cả sản phẩy đọc càng nghiêng được không tì cỡng, mình mềm chỉ cả nghề sử dụng tì. Mình xây miền trường này, nâng mặt bàn sẽ có kể ai được không tì cỡng, cả nó miền tài càng nghiêng không ổn xa hạ cầm cắt đề tế, đánh nghiêng nâng tổ tụ bán trường càng nghiêng không bị xây xem tiết, xâm rạp dù vị chân, bài xì nà.
ការចំនួននោះគឺបើកលុយខ្មែរទេហើយខ្ញុំទទួលបានប្រាក់ខែតែជាង10000ទេក្នុងមួយខែហើយខ្ញុំធ្វើការច្រើនម៉ោងក្នុងមួយថ្ងៃខ្ញុំធ្វើរហូតដល់12ម៉ោងទៅ6ទៅ10ម៉ោងក្នុងមួយថ្ងៃហើយប្រាក់ខែដែលបើកមកជាលុយខ្មែរដូច្នេះនៅពេលដែលយើងអត់យល់អំពីស្ថានភាពច្បាប់សេដ្ឋកិច្ចងារក៏ដូចជាមិនយល់អំពីលក្ខខណ្ឌការងារយើងឃើញថាត្រូវបានភាគីថៅកែហ្នឹងគាត់គេងប្រវែងកម្លាំងពលកម្មរបស់កម្មករយើងដូច្នេះហើយទ
miễn sầm bọc máu nhiệt tối là mồm lục bao xin á đại bà chế bon chỉ mi được non sa hạ chỉ mũi bàn rụm lực tự đo tay cả robot quật quật thác còn đại luộc châu bầm đòi cả nghi được nông ruộng chặt liếm luộc có bàn chút chỉ mũi đừng luộc chi vị chi mi được non sa hạ chỉ cam có này prairie chi này chặt cam vị chi hỏi luộc có miễn tụm nhẹ tụm nóng chỉ mũi đừng mi được non sa hạ chỉ là bấy chục rụp nụ chi tụm nhẹ tụm nóng rồi viên cam có đại khla han mình khai đừng cả to vá chỉ mũi đừng mi được non sa hạ chỉ đại mình nhiều nhất đừng chênh mốc không cả đất nón cả tàu và bên dưới có miền cả để che kia cho hồ hai không cả đất sài lừa lệ khăn càng nghiệp phần bóng ồn cảm có thì miền cả ở sọ này móc và chặt đám và lâu không bị sai ở hạ chỉ tạm biệt này móc và tay không không còn đất chia hạ chỉ mũi thạ rung chạ thì dương khơi khai sẽ lọc bên nút ở trong bàn thôi cả mặt chặt miền này trong thôi cả nó rung chạ và tay rót ngay sát tức trong làng mà chui thôi cả mặt chặt này lại giả còn miền tham mình mã mới sâu càng nghe lúc bài sinh nắp bài chọn chỉ vượt thiên sầm pon sa hạ chỉ cho là cam co chỉ sa hạ chỉ mũi được không chậm nào sa hạ chỉ chậm nôn trầm bấy lại bàn pro các bàn to cả tiền tỷ bạc khai áp bạc mã đo cam co cả đế ở bản mà rồi học sập đô la không người khai ca tiền tỷ bài này chụp nông ca trình tỷ vay đại bờ mà nè ní bản score chữ bát pi ru chiết chỉ vật cam mà có cắt đề nô chạy sáu đáy khi em có chỉ côn cả chỉ có hai chạy sáu đáy khi em có chỉ cam mà có hay cái đích khi em chỉ mê cam mà có mà rút được lòng sập máy phần tai vay được khi em ở nơi tại bản to chẳng tiện thôi nấy cứ đời xa để dương khơi hàng cao đồng lúc sự thị cam mà có ba chạy bom nấy cứ vì nơi tại chỉ sở than hiệp muốn nơi tại chỉ bành hạ bạch hôm đại phu ơi sở hạ chi từng ăn lúc đầu kẻ rụm đại hiệp phu thì phu tha rung chạm đại mà rô xin ở sọc mai nấy để chạm nữa xem nhà khi em to tại người say tam sạp của mình xem xây tha vì mình toàn mình rung chạm nam mới ăn được bao nhiêu lúc bay xin áp ban chậm nay pe praman chỉ chieng pram chnam phu chỉ cam mà có cắt đế môn pe lục bạn châu phu ca nâng không sa hạ chip sẽ lấy cam có rồi bảo lục chi vị chia nâng không chín năm pi pòn bốn nâng môn pe để lục bạn bằng cá sầm pòn sa hạ chip cho là cam có nâng không chín năm pi pòn đọp phần tai lục bạn này dây thá chiên trăm chín năm để lục phu ca chỉ cam có cả đế lục được tại con thầm ấy chi từ phu ca mình bàn phong nơi pe được nhom chia cam có cứ nhom ở chùa bình tục mối nơi khi trăm này hay nó pin nó cứ dương nhắm bài đặt khai thì để ra để dương chịu pro hay dương bà không cả mà đam bài hộp là spill ngày trăng thì mới có chạy mà thời ca thì chụp lúc bên bà không cả đam hộp cứ dương bài đặt khai thế là một con chạ hay bài đặt khai nó chỉ thom ra những khi là mà hộp thì dương hộp chốc nó cứ ở miền là chỉ đây cục rón thì dương chạy thật hộp tới rồi vậy là cái phơi máu cứ dương hộp nó hơi prachio là dương bạc máu không một khai ba là chuyện đọc mới nó dương phát từ lưới tại thay mà hộp mà há để miền để cho nó lúc kia vô tầm lại mà hộp dương hộp tại một pin là pin bật một pin ngay nữa mà phải cái anh là bà thầy để xem được pin để dương mà thay sạc nơi tiết dương bong như châu rùm bong kia tới mà nè đọc là tiền chắc người sao dương nơi kia rùm hết dương miền tập tục yên khống ca chậm nay với cái việc tràn này chắc những khi ta ca chậm nay được bỏ ca chậm nay được bỏ nhom không không pin được nhom tôi chỉ cần có những khi ta một khai cứ ở miền lôi đài nó so sẽ nhập nhà tôi sọc có đôi chia nhập tinh bỏ để chúng ta tinh mà tôi cần chắc môi cho sản xong tinh tôi cho có cứ ở miền này chắc nhưng nơi chỉ cần thôi nơi pin đài chụp phong lâm bạc bài này lục của bạn mới khởi thả chỉ vật cam mà có được tây tiết còn mình khó pin lục nô đài chỉ vật bị sao khuôn ảnh phong tam là dạ ca xã su bị cam mà có được tây tiết nâng tam là dạ ca sân kết to được khuôn ảnh lục bài gì ná bạn ăn thả u sa hạ tham cả đế mình bàn châu rùm chân này khẳng khá khẳng khá lưu công phúc chi vực thiếp bởi chi bà rốt nơi tàm chân nợ bót nơi tê bởi chi bà rốt nơi tàm chân nợ bót đầy miền côn trái là ưu mộc phương chi cà mà có cả đế nơi phần bình mê được nòm xa hạ chi bởi rụp ní bàn tiên xâm an xâm khán từ lưu tích được thiếp nơi khẳng xa cúm đại dị phung cầm nợ trò bỏ lốt khẳng khai cầm phung sư nụ thà bà chạy bón này dương khơi thà quạt phương ca thiết bất quật ở thôi cán vì còn là đau vẫn tụt mũi nó không ca chậm nai nó không cửa xa bởi những khi ta rung tiền mũi mình ở mà chỉ cửa xa trầm nè chân bong bồn pin nè quật từ thôi cá bạc hay phục mà nai nó cửa sải bồn nửa liền
chẳng pi nẹp bom pháo này thì thưa cán thì quạt thở ban là khai thác chậm nay không bắn túc thở ban cắt bắn thoi và thay vật lên không bắn túc cơ sáng của quạt miền ca như thưa trai lên của này vậy chẳng anh ấy riêng khơi những phần tai bơi từ đầu ca thì ai quạt nó vô lôi mà cột cung cơ sáng phụng cố nó mới cứ ót đi chẳng lôi phải khai mà rồi quạt hộp tại bay pel cứ ót mùi pel liên bay thà mà pel bay pon trong anh nó bay pon nó riêng vậy thà tròn mình tới nó bay pon nó hay bộ bay pon nó côn nó mà khai cứ quạt ót bao đấy lôi mà rồi là anh nó chạy tại chỗ nó thay lan quạt chỉ lan chỉ ấy xem gì thì trong ngõ này bây giờ thiệp xong tới ក៏បានជាថាលក្ខខណ្ឌការងាររបស់កម្មករក៏មិនត្រូវបានគេគោរពនិងលើកកម្ពស់នោះដែរបើទោះបីជាវត្តមានឧស្សាហកម្មកាត់ដេរមាននៅកម្ពុជាជាច្រើនឆ្នាំមកហើយក៏ដោយយើងឃើញថាប្រាក់ខែវាឡើងបើយើងធៀបពីមុន5ឆ្នាំមក4ឆ្នាំឡើងបាន5ឆ្នាំទៀតប៉ុន្តែឥឡូវវាមួយឆ្នាំយើងឡើងបានដល់20លានប៉ុន្តែវាច្រើនជាងមុនប៉ុន្តែបើយើងធៀបពីរូបភាពនៃការអនុវត្តសិទ្ធិការគោរពសិទ្ធិវិញយើងឃើញថាដើរថយក្រោយអញ្ចឹងបើយើងធៀ
rung chạc nội tế. Vì mình đôi giả vậy để cầm nhiều chú mùi chùm nuốn, nâng mình trầy rạch thả phí bác ác án nụ lời. Vẫn ta ở vậy để tục sát mình ơi bán cử ở bà tế là bỏ dưỡng phát trò. Đây là phía kỳ rung chạc nâng ở phía kỳ kháng ở cơ xuống bẹp quán kính quát chìm mà nó thể mùi. Chẳng cần quát chìm mà nó thể mùi, đây chú ổ bà sạc xin hẹp ở sạc quán dưỡng nóng cả tìm tiền. Nâng nóng cả rìa lại rồi bỏ nốt mình khách bàn chỉ trơn trở bàn bất nơi lưu tình chàng. Cô rụp xếp cà mà có, cứ chỉ cả lưu cầm phút chỉ và phiếp cà mà có. Cà mà có mình xếp từ tù bàn lẹ khán cả nghĩa là ổ bà xa. Chỉ ở vây đại kỳ bàn khơi nâng nóng cả rìa lại xâm phón xạ chíp cho là nà cà mà có. Nóng châm hò tiềm tìa lẹ khán cả nghĩa ở cà mà có bàn bà xa láng, lục bà xí ná ạ ạng thà châm hò đặng nòm phương cầu tự cảm cầu thằng ngày bần châu chân nàm khám á. Mình miền ở vầy phải phụ nụ tì. Phụ khi mình miền cả đọa thói tì, thì phụ ở cả tìm tìa phạm chân nguồn lý kênh nơi tại cả trường hòa đọa đáng. Và sân là miền cả ở cho cha thầm mây, sang chứ thầm mây, dương nâng phụ cả ở phía xa, ôi tại phụ cả cho cha. ព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទវិភាគគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយវិស៊ូបារាំង AFE អគុណអឹមណាមិនដែលបានរៀបចំបទយកការសម្រាប់យប់នេះលោកអ្នកនាងកំពុងស្ដាប់វិស៊ូបារាំងអន្តរជាតិ RFE ប្រសិនបើលោកអ្នកខកខានមិនបានស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់យើងលោកអ្នកក៏អាចស្ដាប់ឡើងវិញឬទាញយកអត្ថបទព័ត៌មានណាមួយដែលលោកអ្នកចង់បានដោយចូលទៅកាន់គេហទំព័រ www.khmer.ofi.fr.ប្រវត្តិសាស្ត្រពិភពលោក នៅក្នុងនីតិប្រវត្តិសាស្ត្រពិភពលោករបស់យើងនៅសប្តាហ៍នេះសេនីណាសូមធ្វើការរៀបរាប់ជូនលោកអ្នកស្ដាប់នៅហេតុការណ៍សំខាន់ៗមួយចំនួនដែលជាដើមហេតុនាំទៅរកសង្គ្រាមលោកលើកទី1នៅឆ្នាំ1914ដូចតទៅ រហូតមកទល់នឹងពេលមីរយឆ្នាំគត់ដែលសង្គ្រាមលោកលើកទី1បានចាប់ទុះឡើងក៏ប៉ុន្តែមូលហេតុដែលនាំឲ្យផ្ទុះសង្គ្រាមនេះនៅតែជារឿងចម្រូងចម្រាសមួយនៅក្នុងចំណោមអ្នកប្រវត្តិសាស្ត្រការធ្វើគិតប្រមាចាស់ដែលបាននាំនៅចក្រភពអូស្ទ្រីហង្គ្រីនៅខែមិថុនាឆ្នាំ1914គឺជាឈ្នួលដែលបានឆេះសង្គ្រាមក៏ប៉ុន្តែដើមរឹសនៃចំនួនបានកាត់មានឡើងតាំងពីរាប់សិបឆ្នាំមុនម្ល៉េះ ដែលដោះបន្លោកចេញពីការប្រគល់ប្រជែងគ្នារវាងប្រទេសមហាអំណាចអឺរ៉ុបនិងការផ្ទុះឡើងនៃចលនាជាតិនិយមនៅតាមបណ្ដាប្រទេសអឺរ៉ុបការភ្លើងនៃសង្គ្រាមលោកលើកទី1បានចាប់ផ្ដើមលេចឡើងតាំងពីឆ្នាំ1871គឺចេញពីសង្គ្រាមរវាងអាល្លឺម៉ង់និងបារាំងអាល្លឺម៉ង់ដែលឈ្នះសង្គ្រាមបានបង្រួបបង្រួមប្រទេសរបស់ខ្លួនបង្កើតជាចក្រភពថ្មីមួយដែលមានមហិច្ឆតាចង់ក្លាយជាមហាអំណាចប្រជែងជាមួយនឹងមហាអំណាចផ្សេងទៀតនៅ
បារាំងបានចាញ់សង្គ្រាមត្រូវបានអាឡឺម៉ង់កាត់យកទឹកដីនៃតំបន់អាល់សាស់លូរ៉ែនយកទៅកាន់កាប់ប្រជាជនបារាំងដែលណាមួយទទួលរងនៅភាពអាម៉ាស់និងបរាជ័យផ្នែកយោធាហើយណាមួយទៀតខឹងនឹងការបាត់បង់ទឹកដីក៏បានចិញ្ចឹមចិត្តរងចាំតែឱកាសដើម្បីសងសឹកនិងអាឡឺម៉ង់វិញគម្រោងគុំគួនកម្មន្តទុកចិត្តគ្នានិងការប្រណាំងប្រជែងគ្នាដណ្ដើមដែនដីអាណានិគមបានធ្វើឲ្យបណ្ដាប្រទេសនៅអឺរ៉ុបនាំគ្នាកាត់ខំពើរ
ក្នុងករណីមានសង្គ្រាមទូឡាងបារាំងបានទៅបង្កើតសម្ព័ន្ធភាពត្រីភាគីជាមួយនឹងអង់គ្លេសនិងរុស្ស៊ីចំណែកឯអាល្លឺម៉ង់វិញបង្កើតជាសម្ព័ន្ធមិត្តជាមួយនឹងចក្រភពអូទ្រីសហុងគ្រីនិងអ៊ីតាលីនៅក្នុងពេលជាមួយគ្នានោះបញ្ហានៅតំបន់បាល់កង់បានកើតមានកាន់តែខ្លាំងក្រោយពីចក្រភពអូទូម៉ង់បានធ្លាក់ចុះដុនដាបហើយបានរ៉ាប់ដែលធ្លាប់តែជាផ្នែកមួយនៃចក្រភពនេះបាននាំគ្នាប្រកាសឯករាជ្យជាបន្តបន្ទាប
ដែលជាអតីតដែនដីរបស់ចក្រភពអូតូម៉ង់នៅឆ្នាំ1908ចក្រភពអូទ្រីសហុងគ្រីបានប្រកាសកាត់យកដែនដីបូស្នីដែលជាអាណាខេត្តមួយរបស់ចក្រភពអូតូម៉ង់មកធ្វើជាដែនដីរបស់ខ្លួនទាំងនេះបានបង្កឲ្យមានការតវ៉ាយ៉ាងខ្លាំងពីសំណាក់សេរប៊ីដែលមានព្រំដែនជាប់ជាមួយនឹងបូស្នីមានភាសានិងអំបូរប្រជាជនដូចបូស្នី ហើយធ្លាប់ជាប្រទេសមួយនៅក្នុងចក្រភពអូទ្រីសហុងគ្រីនៅចំណែកឯរុស្ស៊ីវិញរុស្ស៊ីដែលជាសម្ព័ន្ធមិត្តរបស់សេរប៊ីក៏បានចេញមុខតវ៉ាទៅនឹងការកាត់យកទឹកដីបូស្នីដោយចក្រភពអូទ្រីសហុងគ្រីនេះដែរវិបត្តិនៅបូស្នីបានធ្វើឲ្យចំនួនរវាងអូទ្រីសហុងគ្រីនិងរុស្ស៊ីឈានទៅដល់ដំណាក់កាលមួយដែលមិនអាចផ្សះផ្សាគ្នាបានហើយចំនួននេះរីដាល់កាន់តែខ្លាំងឡើងថែមទៀត នៅឆ្នាំ1912ពីឆ្នាំមុនសង្គ្រាមលោកលើកទី1ប្រទេសចំនួន4ដែលសុទ្ធតែធ្លាប់ជាអតីតដែនដីនៅក្នុងចក្រភពអូទ្រីសហុងគ្រីគឺសេរប៊ីក្រិចម៉ុងទីនីក្រូនិងប៊ុលហ្គារីបានចងសម្ព័ន្ធភាពយោធានឹងគ្នាដែលគេឲ្យឈ្មោះថាបក្សសម្ព័ន្ធបាល់កង់ដើម្បីប្រយុទ្ធតស៊ូនឹងចក្រភពអូទ្រីសម៉ង់ក្នុងរយៈពេលតែប៉ុន្មានខែក្រុមបក្សសម្ព័ន្ធបាល់កង់បានយកជ័យជំនះដោយដណ្ដើមយកបានដែនដីជាច្រើនរបស់ចក្រភពអូទ្រីសម៉
ដែលមានសម្ព័ន្ធបាល់កង់គ្នាឯងគឺរវាងម្ខាងប៊ុលហ្គារីនិងម្ខាងទៀតសាក់ប៊ីនិងក្រិចសង្គ្រាមនេះបានផ្ទុះឡើងដោយមកពីជំនួសក្នុងការបែងចែកដែនដីដែលពួកគេដណ្ដើមបានពីចក្រភពអូតូម៉ង់ក្រោយពីសង្គ្រាមនៅបាល់កង់បានបញ្ចប់ទៅនៅខែសីហាឆ្នាំ1913ដែលជា ព្រឹកថ្ងៃទី28ខែមិថុនាឆ្នាំ1913បរមាចារ្យសាឌីណងទីយេរបស់ចក្រភពអូទ្រីសហុងគ្រីបានធ្វើដំណើរតាមរថភ្លើងទៅដល់ទីក្រុងសារ៉ាយេវ៉ូរដ្ឋធានីរបស់ប៊ូស្នីដែលអូទ្រីសហុងគ្រីបានកាត់យកពីចក្រភពអូតូម៉ង់មកធ្វើជាខេត្តរបស់ខ្លួនកាលពីឆ្នាំ1911ក្រោមកសែតភ្នែកក្តៅក្រហាយរបស់សាឌីក្រុមយុវជនជាតិនិយមសាឌីប្រាំពីរនាក់ដែលមានការជួយជ្រោមជ្រែងពីក្រុមភេរវជនសាឌី បានរៀបកម្រងការលោកស៊ូគីប្រមាចាស់កាឌីណងដោយបានពង្រីកគ្នានៅតាមបណ្ដាលផ្លូវដែលក្បួនរថយន្តរបស់ព្រះអង្គត្រូវឆ្លងកាត់ប្រមាចាស់កាឌីណងធ្វើត្បិតតែដឹងថាដំណើរទៅកាន់ទីក្រុងសារ៉ាយេវ៉ូគឺជាដំណើរដែលប្រកបទៅដោយគ្រោះថ្នាក់ក៏ប៉ុន្តែព្រះអង្គនៅតែជំនះជិះក្នុងរថយន្តបើកដំបូលដើម្បីចង់បង្ហាញអំពីភាពស្និទ្ធស្នាលដល់ប្រជារាស្ត្រនៅទីនោះនៅម៉ោងប្រមាណជា10ព្រឹកនៅពេលដែលក្បួនរថយន្តរបស់
ក្បាលគប់ក្របបែកសំដៅទៅលើរថយន្តរបស់ព្រះអង្គក៏ប៉ុន្តែក្របបែកបានធ្លាក់ខុសគោលដៅដោយផ្ទុះទៅត្រូវរថយន្តដែលបើកទីខាងក្រោយអ្នកបើកបរក៏បានបើករថហើយនាំប្រមាចាស់ហ្វេឌីណង់ទៅកាន់សាលាក្រុងស្រៃវូចំណែកឯឃាតករវិញបានព្យាយាមសម្លាប់ខ្លួនឯងក៏ប៉ុន្តែមិនបានសម្រេចក៏ត្រូវប៉ូលីសចាប់ខ្លួនបាននៅសាលាក្រុងប្រមាចាស់ហ្វេឌីណង់បានចូលរួមនៅក្នុងពិធីផ្លូវការដែលគេបានគ្រោងទុកពីមុនជាធម្មតា ក៏ប៉ុន្តែក្រោយចប់ពិធីប្រងបានសម្រេចលុបចោលកម្មវិធីដែលគ្រោងទុកផ្សេងៗទៀតតែមកយាងទៅសួរសុខទុក្ខអ្នកត្រូវរបួសដោយក្របបែកការពីព្រឹកហើយដែលកំពុងសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យសារ៉ាយេវូនៅតាមផ្លូវពីសាលាក្រុងទៅមន្ទីរពេទ្យប្រមាចាស់សេឌីណងនៅមហាសីគឺម្ចាស់ស្រីស៊ូហ្វីត្រូវបានឃាតករម្នាក់ទៀតបាញ់សម្លាប់ចាក់កពុកអូទេសុងរីបានទម្លាក់ការទទួលខុសត្រូវនៃការធ្វើជាប្រមាចាស់ហ្វេឌីណង
ដោយសារតែការចងសម្ព័ន្ធមិត្តគ្នាយ៉ាងប្រសើរកាលាសង្គ្រាមស្វេតេកីរៀបអូទិសហុងរីនិងសាំមីក៏បានរៀបដាល់ទៅដល់ប្រទេសមហាអំណាចអឺរ៉ុបផ្សេងៗទៀតរួមមានអាល្លឺម៉ង់អ៊ីតាលីអង់គ្លេសបារាំងនិងរុស្ស៊ី Barang AFE ជាធម្មរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92.9 នៅនេះដាវិជ្ជបារាំងអន្តរជាតិ ព្រះអង្គម្ចាស់រដំរណរិទ្ធនៅថ្ងៃទី16មីនានេះបានប្រកាសបង្កើតគណៈបកនយោបាយថ្មីមួយទៀតដើម្បីចូលរួមប្រកួតក្នុងឆាកនយោបាយកម្ពុជាគណៈបកថ្មីរបស់សម្តេចក្រុមព្រះដែលឈ្មោះថាសង្គមរាស្ត្រវិជាធិបតេយ្យនិងចុះបញ្ជីជាផ្លូវការនៅថ្ងៃទី15មីនានេះសម្តេចក្រុមព្រះរដំរណរិទ្ធដែលជាបត្រាច្បងរបស់ព្រះបាទរដំសីហនុបញ្ជាក់ថាគណៈបករបស់ខ្លួនជាអ្នករាជានិយមសីហនុនិយមយ៉ាងណាក៏ដោយអ្នកវិភាគអះអាងថាព្រះអ
ដែលមានសមាជិកដដែលចំនួន6រូបមកខាងមកខាងរបស់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនិងជួបប្រជុំគ្នានៅឯប្រសាទភាគណៈបកទាំងពីរសុទ្ធតែបានឯកភាពយកប្រធានបទកែតម្រង់ស្ថាប័នរៀបចំកិច្ចបោះឆ្នោតបញ្ចូលទៅក្នុងរបៀបវារៈនៃកិច្ចប្រជុំថ្ងៃទី17មីនានេះឯនេះដែលឡាយមេធាវីអន្តរជាតិ5រូបដែលដឹកនាំដោយលោកមេ